អង្គុយមាសពុយអើយជួយរិមហងកាត់ទៅដែរណាយ៉ាវីដេអូយ៉ាត្រេកាមេរ៉ាញ់ក៏ហុំទៅពីតែម៉េអឺមកខែអូតែតែទៀតចាំអឺតើតែដឹងឬតែដឹងឬតាមកចាប់អូចាប់ទុយខ្សាច់ដល់ទៅឆុងទៀតអឺខ្សាច់ទៅបើវិទ្យុឆ្លងទេឆ្លងប៉ណ្ណងកបែងកបែដេកហើយតោះទុំមីក្រូមែនឆៅវ៉ាមកថងមីក្រូយ៉ាដឹងចាំឆោមើចិត្ត